ដែលប្រកបដោយបញ្ញាហើយបញ្ញាធំបញ្ញាហ្នឹងគឺជាដំណោះស្រាយនៅក្នុងជីវិតរបស់បុគ្គលហ្នឹងមិនសូវមានបញ្ហាទេឬក៏បញ្ហាដែលគាត់មានហ្នឹងគឺតូចមែនតើហេតុអីបានតូចគឺមកពីបញ្ញារបស់គាត់ធំនៅពេលដែលបញ្ញារបស់គាត់ធំអាបញ្ហាតូចបញ្ហាមធ្យមបញ្ហាធំក៏បញ្ញារបស់គាត់បង្កើតឲ្យចេញជាដំណោះស្រាយសម្រាប់យកទៅដោះស្រាយអាបញ្ហាឧបសគ្គដែលគាត់កំពុងប្រឈមថ្ងៃនេះឆ្លៀតឱកាសបញ្ជូនសារមួយទៅបងប្អូនប្រជាពលរដ្ឋរបស់យើងជាពិសេសគឺអ្នកដែលចង់រុងរឿងខ្លាំងហើយឆាប់បាទបងប្អូនចង់ឲ្យជីវិតរបស់ខ្លួនរុងរឿងខ្លាំងហើយឆាប់ទេបាទបើចង់បាទជួយ share វីដេអូនេះទៅកាន់បងប្អូនយើងឲ្យបានច្រើនបន្តិចទៀតខ្ញុំបញ្ជូនសារថ្ងៃនេះល្ងាចនេះគឺបញ្ជូនសារមួយសំខាន់មុនពេលសម្រាប់បើចូលគេងហើយសង្ឃឹមថាសារនេះគឺបងប្អូននឹងពេញចិត្តជាពិសេសគឺចង់ផ្ញើសារនេះទៅកាន់បងប្អូនប្រជាពលរដ្ឋរបស់យើងចំពោះបុគ្គលទាំងឡាយណាដែលចង់រុងរឿងខ្លាំងបាទហើយចង់ឲ្យបានភាពរុងរឿងនេះឆាប់ទៀតបាទអរគុណបងប្អូនដែលបានសួរសុខទុក្ខបាទអរគុណបងប្អូនដែលជួយបញ្ជូនសារត្រឡប់មកវិញថាបងប្អូនបានឮច្បាស់ហើយសូមអធិស្ស្រ័យថ្ងៃនេះអត់បានឆ្លើយសំណួរបងប្អូនទាំងអស់គ្នាអីទេបាទប៉ុន្តែនឹងបញ្ជូនសារមួយសំខាន់ទៅបងប្អូនទាំងអស់គ្នារាល់ដងនៅក្នុងពេចនេះគឺបងប្អូនច្រើនតែឃើញរូបថតរបស់ខ្ញុំហើយខ្ញុំទៅសេនៅក្នុង caption បាទខ្ញុំទៅសេខាងលើហ្នឹងគឺឃើញបងប្អូនយើងគឺឲ្យបេះដូងបងប្អូនយើង like បងប្អូនយើង comment ច្រើនមែនតើបាទថ្ងៃនេះមុនពេលចូលគេងខ្ញុំរីករាយសប្បាយចិត្តចង់រំលឹកបងប្អូនក៏ដូចជាការបញ្ជូនសារមួយសំខាន់បាទទៅកាន់បងប្អូនយើងទាំងអស់គ្នាជាពិសេសគឺអ្នកដែលចង់រុងរឿងខ្លាំងហើយចង់បានភាពរីកចម្រើននឹងគឺឆាប់ចំណល់ហើយបងប្អូនបាទជួយ share វីដេអូនេះឲ្យបានមកទេហើយក្នុងគណៈពេលនេះចង់សួរបងប្អូនបន្តិចមានគ្នាយើងយប់អញ្ចឹងដែលចូលចិត្តអានសភៅអានអីចូលចិត្តទេបងប្អូនខ្ញុំឥឡូវនេះអត់បានឡើងលើវេទិកាឬលើឆាកអីទេព្រោះដោយសារទី1អត់ពេលហើយទី2សាលខ្លះដាក់បានគ្នាតិចពេកបាទប៉ុន្តែពេលដែលឡើងមកលើ page របស់ខ្ញុំនេះគឺបងប្អូនអាចទស្សនាបានច្រើនបាទឥឡូវនេះឃើញ900អ្នកជាងហើយបងប្អូនបាទអាច share វីដេអូនឹងមួយឬក៏ពីរទៀតបាទអ្នកចូលមកមើលនឹងគឺដល់ 1K បាទដល់1000អ្នកខ្ញុំនឹងបញ្ជូនសារមួយទៅបងប្អូនទាំងអស់គ្នាជាពិសេសគឺបងប្អូនបានទីមួយសួរបងប្អូនទាំងអស់គ្នាបើចង់រុងរឿងឆាប់បាទចង់រុងរឿងឲ្យខ្លាំងហ្នឹងមានដែលសង្កេតឃើញខ្លួនឯងនេះជាមនុស្សចូលចិត្តអានសៀវភៅអត់ហើយមានដែលចូលចិត្តឃើញខ្លួនឯងនេះជាមនុស្សដែលចូលចិត្តស្ដាប់មតិយោបល់របស់បុគ្គលដែលជោគជ័យដែលគេមានបទពិសោធន៍គេមានគំនិតគេមានគន្លឹះល្អដែលជាមាគាសម្រាប់នាំជីវិតរបស់យើងនឹងឲ្យដើរនៅលើផ្លូវដែលត្រឹមត្រូវនឹងហើយយើងយកមកត្រេះរិះពិចារណាយកមកឆ្លោះបញ្ចាំងហើយយកមកអនុវត្តយកមកធ្វើហើយធ្វើនឹងហើយយើងបានត្រួតពិនិត្យមើលលទ្ធផលរបស់យើងយ៉ាងម៉េចដែរបាទហ្នឹងគឺសំខាន់បងប្អូនទាំងអស់គ្នាហើយមួយទៀតបើយើងជាមនុស្សដែលចង់ខ្លាំងចង់រុងរឿងចង់រីកចម្រើនចង់រីករាយនឹងតើយើងជាបុគ្គលខ្ជិលដែរឬទេបាទឬក៏យើងជាបុគ្គលដែលឧស្សាហ៍ព្យាយាមតស៊ូអត់ធ្មត់បាទ
អញ្ចឹងអានឹងគឺជាចំណុចដែលយើងត្រូវត្រួតពិនិត្យមើលខ្លួនឯងសារដែលខ្ញុំចង់បញ្ជូននៅក្នុងពេលរាត្រីនេះគឺមានពាក្យ2បាទទី1គឺបញ្ញាហើយទី2គឺបញ្ហាណាបងប្អូនពាក្យហ្នឹងសរសេរទៅស្រដៀងគ្នាអញ្ចឹងសារដែលខ្ញុំចង់បញ្ជូននៅយប់នេះបាទបងប្អូនស្ដាប់ឲ្យតន់ណាស្ដាប់ឲ្យតន់បញ្ញាធំបញ្ហាតូចបាទតែបើបញ្ញាតូចបញ្ហាគឺធំហើយអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនត្រិះរិះពិចារណាទាំងអស់គ្នាបាទនៅក្នុងជីវិតរបស់យើងឬក៏នៅក្នុងគ្រួសាររបស់យើងឬក៏នៅកន្លែងធ្វើការរបស់យើងឬក៏ក្រុមហ៊ុនដែលយើងកំពុងតែដឹកនាំណាខ្ញុំនិយាយក្របខណ្ឌក្រុមហ៊ុនទៅចោះបាទនៅក្នុងខ្លួនរបស់យើងនិយាយពីខ្លួនទៅមុននៅក្នុងខ្លួនរបស់យើងបាទបើសិនជាយើងមានបញ្ញាធំនៅក្នុងខ្លួនរបស់យើងគឺបញ្ហាគឺប្រកបជាតូចបាទនៅពេលដែលបញ្ញានៅពេលដែលបញ្ញាធំបញ្ហាគឺតូចហេតុអីបាននៅពេលដែលខ្លួនយើងមានបញ្ញាធំ ហើយបញ្ហាវាតូចពីព្រោះបញ្ញាវាគឺជាដំណោះស្រាយបុគ្គលទាំងឡាយណាដែលប្រកបដោយបញ្ញាហើយបញ្ញាធំបញ្ញាហ្នឹងគឺជាដំណោះស្រាយនៅក្នុងជីវិតរបស់បុគ្គលនឹងមិនសូវមានបញ្ហាទេឬក៏បញ្ហាដែលគាត់មាននឹងគឺតូចមែនតើហេតុអីបានតូចគឺមកពីបញ្ញារបស់គាត់ធំនៅពេលដែលបញ្ញារបស់គាត់ធំអាបញ្ហាតូចបញ្ហាមធ្យមបញ្ហាធំក៏បញ្ញារបស់គាត់បង្កើតឲ្យចេញជាដំណោះស្រាយសម្រាប់យកទៅដោះស្រាយអបញ្ហាឧបសគ្គដែលគាត់កំពុងប្រឈមអញ្ចឹងធ្វើឲ្យបញ្ហារបស់គាត់នៅក្នុងជីវិតហ្នឹងគឺត្រូវបានសម្អាតត្រូវបានលាងត្រូវបានប៉ូលាហើយត្រូវបានលុបបំបាត់បងប្អូនយល់ថាអញ្ចឹងអត់យល់ថាអញ្ចឹងអត់នៅពេលដែលយើងជាបុគ្គលដែលប្រកបដោយបញ្ញានៅក្នុងជីវិតរបស់យើងគឺមិនសូវមានបញ្ហាទេប៉ុន្តែផ្ទុយទៅវិញផ្ទុយទៅវិញមុនពេលដែរផ្ទុយទៅវិញបុគ្គលទាំងឡាយណាដែលមានបញ្ញាតូចនៅក្នុងជីវិតរបស់បុគ្គលនឹងប្រកបជាមានបញ្ហាច្រើនប្រកបជាមានបញ្ហាធំអញ្ចឹងហើយបានសាររបស់ខ្ញុំចង់បញ្ជូនទៅបងប្អូនថានៅពេលដែលបញ្ញាធំបញ្ហាគឺតូចប៉ុន្តែនៅពេលដែលបញ្ញាតូចបញ្ហាគឺធំយល់ណាស់ចឹងអត់បងប្អូនមើលឃើញការពិតនៅក្នុងហ្នឹងអត់បាទបើសិនជាបងប្អូនយល់ចំណុចហ្នឹងខ្ញុំជឿថាជីវិតរបស់បងប្អូនប្រកបជារុងរឿងបានខ្លាំងហើយបងប្អូនប្រកាសជារុងរឿងឆាប់ប៉ុន្តែ complete បញ្ញាតូចស្មើនឹងអវិជ្ជាមិនស្មើទេណាបងប្អូនបញ្ញាតូចប្រៀបដូចក្នុងខ្លួនយើងគឺពោពេញទៅដោយបញ្ហាគ្មានដំណោះស្រាយណាគ្មានដំណោះស្រាយអញ្ចឹងដែលខ្ញុំបញ្ជូនសារថ្មីថ្មីនេះផងដែរថាបុគ្គលដែលមានបញ្ញាគឺជាម្ចាស់នៃឱកាសអ្នកចេះគឺជាម្ចាស់កម្មសិទ្ធិនៃឱកាសប៉ុន្តែបើយើងមិនទាន់ចេះទោះបីជាគេផ្ដល់ឱកាសឲ្យយើងក៏យើងធ្វើអត់បានដែរមែនទេបងប្អូនឯកភាពចឹងអត់បងប្អូនយល់ថាចឹងអត់ហើយបើយើងយល់ថានឹងជារឿងដែលត្រឹមត្រូវបើឥឡូវនេះយើងអត់តន់ចេះ
ដំណោះស្រាយគឺរៀនគឺស្ដាប់ត្រេះរិះពិចារណាពិសោធន៍បើកបិតយើងរើដើម្បីឲ្យមុតយើងគ្មានជម្រើសអីក្រៅតែពីយកទៅសំលៀងជាមួយនឹងថ្មសំលៀងទេមែនទេបងប្អូននៅពេលដែលបញ្ហារបស់យើងធំក្នុងជីវិតរបស់យើងមិនសូវមានបញ្ហាទេពីព្រោះបញ្ញារបស់យើងគឺជាដំណោះស្រាយទៅលើបញ្ហាដែលយើងជួបប៉ុន្តែបើយើងជាបុគ្គលដែលមិនទាន់មានបញ្ញាគឺជីវិតរបស់យើងនឹងប្រឈមបញ្ហាច្រើនមនុស្សដែលខ្សោយបញ្ញាគឺសម្បូរទៅដោយបញ្ហាមនុស្សដែលខ្លាំងដោយបញ្ញាគឺបញ្ហាក្នុងជីវិតរបស់គាត់គឺតូចមែនទែនហេតុអីពីព្រោះបញ្ញារបស់គាត់គឺជាដំណោះស្រាយអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាចាប់បាននៅសាររបស់ខ្ញុំនៅក្នុងរាត្រីនេះមុនពេលគេងចែករំលែកបងប្អូនជាធម្មទានហើយសង្ឃឹមថាបងប្អូនធ្វើជាម្ចាស់កម្មសិទ្ធិនៃឱកាសក្នុងជីវិតយើងមកដល់ពេលនេះយើងមានជម្រើសពីរជម្រើសទី1ធ្វើជាម្ចាស់កម្មសិទ្ធិនៃឱកាសជម្រើសទី2គឺធ្វើជាជនរងគ្រោះនៃឱកាសមនុស្សដែលមានបញ្ញាគឺជាម្ចាស់កម្មសិទ្ធិនៃឱកាសមនុស្សដែលខ្សោយបញ្ញាគឺជាជនរងគ្រោះនៃឱកាសសារនេះខ្ញុំចំណាយពេលវេលា19ឆ្នាំមកដល់ថ្ងៃនេះដើម្បីបំបែករូបមន្តមួយហ្នឹងខ្ញុំដឹងថាខ្ញុំខ្លួនឯងរវល់ហើយខ្ញុំក៏ដឹងថាបងប្អូនទាំងអស់គ្នារវល់ប៉ុន្តែពេលខ្លះខ្ញុំបានឆ្លៀតពេលវេលាដ៏មមាញឹករបស់ខ្ញុំហើយឆ្លៀតពេលវេលាចូលមកដល់ផ្ទះញ៉ាំបាយអត់តន់ដោះខៅអត់តន់ងូតទឹកប៉ុន្តែខ្ញុំគិតថាស្មានទេប្រហែលជាបងប្អូនជាច្រើនមិនតន់គេជាស្ដាយឃើញបងប្អូន1100អ្នកជាងកំពុងតែទេសនាហើយសារនេះខ្ញុំជឿថាគ្នាយើង1100អ្នកអាចនឹងមានម្នាក់ស្ដាប់យល់អាចមាន10អ្នកស្ដាប់យល់អាចមាន100អ្នកអាចមាន1000អ្នកអាចមាន1100អ្នកហ្នឹងស្ដាប់យល់ហើយឯកភាពក៏ថាបានដែរគឺខ្ញុំអត់ចង់ដេកលក់កន្លងផុតទៅយប់នេះដោយមិនបានបញ្ជូនសារនេះទៅបងប្អូនទាំងអស់គ្នាទេខ្ញុំបានផ្ញើសារពីដើមឆ្នាំទៅបងប្អូនប្រជាពលរដ្ឋខ្មែរយើងជាពិសេសលោកឪពុកអ្នកម្ដាយនិងបងប្អូនជាយុវជនបើចង់ជោគជ័យបន្ថែមរៀនបន្ថយផឹកគ្មានឪពុកម្ដាយណាចង់ឃើញអនាគតកូនក្លាយជាមនុស្សប្រមឹកទេតែចង់ឃើញអនាគតកូនក្លាយជាមនុស្សដែលមានអាជីពមានវិជ្ជាជីវៈច្បាស់លាស់មានទាំងសុខភាពមានទាំងសមត្ថភាពមានទាំងគុណធម៌មានទាំងការងារមានទាំងមុខរបរមានទាំងលុយមានទាំងកេរ្តិ៍ឈ្មោះនិងសេចក្តីថ្លៃថ្នូរមែនអត់បងប្អូនទាំងអស់គ្នាប៉ុន្តែបើសិនជាគ្រួសារមួយដែលមានកូនជាមនុស្សប្រមឹកមិនប្រឹងរៀនអនាគតអត់ចេះអីលទ្ធផលជីវិតខ្លាយជាមនុស្សប្រមឹកកាយប្រមឹកចរិតមិនសូវថ្លៃអនាគតបុគ្គលនឹងបំផ្លាញខ្លួនឯងអនាគតបុគ្គលនឹងបំផ្លាញគ្រួសារអនាគតបុគ្គលនឹងអាចខ្លាយជាបន្ទុករបស់សង្គមបងប្អូនយល់យ៉ាងណាយល់យ៉ាងណាបងប្អូនបើបងប្អូនយល់អញ្ចឹងខ្ញុំនិយាយតិចទៀតតែបើបងប្អូនថាអត់ឯកភាពឯងលោកគូកំណត់ហ្នឹងខ្ញុំគិតថាខ្ញុំអត់គួរនិយាយបន្តទៀតទេបាទមិនដែរបងប្អូនកំណត់ហ្នឹងបងប្អូនយល់ថាវាជាតថភាពជាក់ស្ដែងដែលយើងត្រូវ
ងើបចេញអត់គ្រួសារយើងមិនរងរឿងទេបើកូនដែលមានកាយប្រមឹកហើយចរិតមិនសូវថ្លៃមែនទេបងប្អូនចរិតមិនសូវថ្លៃប៉ុន្តែថ្ងៃនេះគ្រួសារយើងក្រមែនតែបើមានកូនជាមនុស្សដែលចេះមើលថែសុខភាពខ្លួនឯងបានល្អរៀនមួយថ្ងៃរៀនមួយយប់មិនចេះទេប៉ុន្តែប្រឹងប្រែងតស៊ូស្វ័យសិក្សាដោយខ្លួនឯងធ្វើខ្លួនជាមនុស្សល្អនៅក្នុងសង្គមនៅក្នុងសហគមន៍ដែលខ្លួនកំពុងនៅប្រសើរហើយបងប្អូនអញ្ចឹងខ្ញុំក៏ចង់បញ្ជូនសារនេះទៅបងប្អូនជាពុកម្ដាយតិចយើងមិនចង់ឃើញកូនយើងទៅថ្ងៃអនាគតคล้ายជាមនុស្សប្រមាថទេคล้ายជាមនុស្សញៀនឆ្នាំទេคล้ายជាមនុស្សចោលមនុស្សទេទាំងខ្ញុំទាំងគេគឺអត់ចង់ទេក្នុងនាមជាពុកម្ដាយហើយដូច្នេះចូលជួយមើលថែកូនយើងឲ្យប្រឹងប្រែងរៀនសូត្រហូបឲ្យមានរបៀបបន្ថែមរៀនបន្ថយផឹកកាត់បន្ថយការសេពគប់មិត្តភ័ក្តិមិនល្អបង្កើនពន្លឿនល្បឿននៃការរៀនសូត្រនៃការអភិវឌ្ឍខ្លួនឯងខ្ញុំជឿថាអនាគតទោះបីជាយើងមិនស្រួលគ្រប់យ៉ាងក៏ប្រហែលជាមានរឿងរ៉ាវភាគច្រើនស្រួលដែរមួយទៀតខ្ញុំផ្ញើសារទៅកាន់ឪពុកម្ដាយនិងអាណាព្យាបាលដែរយើងបានអប់រំណែនាំឲ្យកូនរបស់យើងធ្វើរឿងល្អល្អជាច្រើនឪពុកម្ដាយខ្លះហាមកូនមិនឲ្យដើរលេងហាមកូនមិនឲ្យផឹកហេតុដូច្នេះយើងមិនគួរផឹកជាគំរូទេយើងមិនគួរហាមកូនមិនឲ្យធ្វើរឿងនេះមិនឲ្យធ្វើរឿងនោះហើយបែរជាខ្លួនយើងខ្លួនឯងទៅធ្វើទេហាមខូតហាមកូនកុំឲ្យមានកាយប្រមឹកតែបើខ្ញុំជាឪទៅផឹកម្ដាយទៅផឹកចាក់កន្ទុយលេងណាលេងល្បែងអាហ្នឹងមិនដឹងថាកូនស្ដាប់ពាក្យរបស់យើងឬក៏កូនមើលឃើញទង្វើរបស់យើងអ្នកដឹកនាំដ៏អស្ចារ្យគឺដឹកនាំដោយឧទាហរណ៍អញ្ចឹងខ្ញុំសង្ឃឹមថាសារដ៏ខ្លីរបស់ខ្ញុំមុនពេលគេនេះគឺបងប្អូនចាំបញ្ញាធំបញ្ហាតូចតែបើបញ្ញាតូចបញ្ហានៅក្នុងជីវិតរបស់យើងគឺប្រកបជាធំហើយខ្ញុំគាត់នឹងចង់បញ្ជូនសារហ្នឹងទៅឲ្យបងប្អូនបានស្ដាប់បងប្អូនបានយកទៅត្រិះរិះពិចារណាបើត្រូវយកទៅប្រើទៅហើយបើមិនត្រូវទេចាត់ទុកថាជាការយល់សុបិនមិនល្អទៅចោះបាទប៉ុន្តែខ្ញុំដឹងយ៉ាងច្បាស់ថាបើឪពុកម្ដាយបើអាណាព្យាបាលមិនចង់ឃើញកូនខ្លាចជាមនុស្សប្រមាថទេហើយក៏អត់ចង់ឃើញកូនទៅញៀនឆ្នាំហើយក៏អត់ចង់ឃើញកូនខ្លាចជាមនុស្សអត់បានការដែលយើងហៅគ្លីទៅជាមនុស្សចោលមសៀតទៅថ្ងៃអនាគតដែរហើយដូច្នេះយើងនាំគ្នាជំរុញកូនចៅយើងឲ្យបន្ថែមរៀនហើយបន្ថយផឹកខ្ញុំដឹងថាអ្នកខ្លះពិតជាប្រឹងរៀនហើយគេមិនដែលផឹកទេនោះហើយគឺជាអនាគតទំពាំងដែលត្រូវស្នងឫស្សី